អញ្ចឹងតកតងរឿងដែលដើម្បីធានាឲ្យមានយុត្តិធម៌ក្នុងប្រព័ន្ធតុលាការនេះករណីចោទប្រកាន់របស់លោកកឹមសុខានេះទាំងមតិជាតិនិងមតិអន្តរជាតិនឹងកំពុងតែតាមដានលើករណីលោកកឹមសុខាហ្នឹងណាព្រោះគេតែងតែនិយាយថារឿងកឹមសុខានេះជារឿងនយោបាយបាទមិនមែនជារឿងទំនាស់ករណីខុសច្បាប់ត្រូវច្បាប់អីទេក៏មតិអញ្ចឹងទៅភាគីខាងរដ្ឋាភិបាលដែលចោទហ្នឹងក៏ថានេះជារឿងដែលបាត់ល្មើសជារឿងដែលបាត់ល្មើសគឺសន្តិភាពអញ្ចឹងទៅជាមួយបរទេសរដ្ឋបរទេសអញ្ចឹងទៅការពិសបដាមុនយើងក៏បាននិយាយដែរថាសន្តិភាពជាមួយរដ្ឋបរទេសមានន័យថាលោកកឹមសុខាអាចទំនាក់ទំនងជាមួយអង្គការបរទេសអាចទំនាក់ទំនងជាមួយតំណាងក្រសួងមន្ទីរនៅបរទេសឬក៏ទំនាក់ទំនងជាមួយជនបរទេសណាមានព័ត៌មានរហូតដល់9ប្រទេសក្នុងនោះមានសហគមន៍អឺរ៉ុបលោកខ្ញុំនិយាយអញ្ចឹងសរុបទៅជាង30បាទឥឡូវមកដល់ថ្ងៃនេះខ្ញុំតែងតែតាមដានរឿងហ្នឹងដូចខ្ញុំនិយាយអញ្ចឹងក្នុងនាមជាអ្នកនយោបាយក៏ចង់ដឹងក្នុងនាមប្រជាពលរដ្ឋក៏ចង់ឃើញយុត្តិធម៌ដែរបាទដែលលោកចៅពេជ្រសួរខ្ញុំថាចុះបើគេរកឃើញលោកកឹមសុខាក្បត់ជាតិបើក្បត់ជាតិក្បត់ជាតិហើយមិនធ្វើមិនបើវាក្បត់ជាតិបាទប៉ុន្តែទន្ទឹមនឹងហ្នឹងយើងឆ្លប់បញ្ចាំងឲ្យដំណើរការហ្នឹងមានការគេហៅថាសមរភូមិផ្លូវច្បាប់បាទមិនមែនជាសមរភូមិចុងអាវុធទេមានន័យថាមានសិទ្ធិរៀងៗខ្លួនបាទខាងលោកកឹមសុខាក៏មានសិទ្ធិដោះបន្ទុកខាងមេធាវីខាងរដ្ឋាភិបាលចោតនឹងក៏មានសិទ្ធិដាក់បន្ទុកអញ្ចឹងការចោតការដាក់បន្ទុកនឹងសិទ្ធិការពារដោយច្បាប់សិទ្ធិការពារដោយច្បាប់ដូចគ្នាប៉ុន្តែនៅថ្ងៃនេះខ្ញុំតាមដានរឿងហ្នឹងយើងឃើញចូលករណីមួយខាងមេធាវីដើមបណ្ដឹងថាការដាក់ភ័ស្តុតាងបន្ថែមរបស់មេធាវីនៅភាគីលោកកឹមសុខាហាក់បីដូចជាដាក់បន្ទុកបន្ថែមឲ្យលោកកឹមសុខាមានកំហុសណាហេលើកឡើងអញ្ចឹងត្រង់ចំណុចហ្នឹងក៏ខ្ញុំចង់ងាកត្រឡប់ទៅកាលពីថ្ងៃទី15ទី16បាទហេតុអីបានថ្ងៃទី15លោកមេធាវីតំណាងរដ្ឋាភិបាលលោកគីតិចហ្នឹងគាត់និយាយថាមានប្រទេស9បាទក្នុងនោះដែលជាចំណុចរសើបនយោបាយគឺប្រទេសតៃវ៉ាន់ប្រទេសតៃវ៉ាន់បាទដល់ក្រោយមកគាត់ក៏ថាអត់មានវិញបាទហើយឬក៏មានពាក្យមួយថារដ្ឋាភិបាលមិនទាន់ដំណើរការចោតទៅលើរដ្ឋបរទេសនោះបាទវាមានប៉ពាល់អញ្ចឹងឥឡូវដល់រឿងថ្ងៃនេះទី16អត់មានរដ្ឋបរទេសឡើយការកាត់ទោសសប្តាហ៍ទី2ថ្ងៃទី3អត់មាននិយាយរឿងហ្នឹងបាទថងហ្នឹងដែលខ្ញុំចង់និយាយថាខ្ញុំសប្បាយឃើញជនរួមជាតិខ្មែរអញ្ចឹងតាំងភៀកគីឡូកឹមសុខាក៏ជាខ្មែរបាទតាំងភៀកគីតំណាងរដ្ឋាភិបាលក៏ជាខ្មែរយើងនៅក្នុងសមរភូមិផ្លូវច្បាប់ប៉ុន្តែរឿងនេះខ្ញុំសូមបញ្ជាក់ដល់ជនរួមជាតិអ្នកស្ដាប់ឬក៏បងប្អូនដែលកំពុងស្ដាប់ថាខ្ញុំនិយាយក្នុងរង្វង់ដែលកំពុងដំណើរការតែបើនិយាយពីនីតិវិធីនៃការចាប់ខ្ញុំធ្លាប់និយាយហើយវាខុសតាំងពីដើមគំនិយាយពីរឿងត្រូវច្បាប់ណាអញ្ចឹងរឿងករណីកឹមសុខានេះកឹមសុខានឹងគេហៅក្បត់ជាតិយូរគ្រប់គ្នាហើយមានន័យថាមុនតឡាការទៅទៀតនាយករដ្ឋមន្ត្រីក៏ហៅដែរក្បត់ជាតិហៅដែររឿងក្បត់ជាតិនឹងរំលាយគណៈបករំលាយអីវាមានហើយអញ្ចឹងលោកកឹមសុខានឹងត្រូវបានពិន័យត្រូវបានជាប់ពុកក៏មានហើយអញ្ចឹងដំណើរការយុត្តិធម៌ដែលកំពុងនេះគេថាស្ដារនៅការចោទប្រកាន់ឡើងវិញតើវាពិតអត់ហើយក៏វាពិតជាមានបន្ទុកវិញដែរអត់មិនដែរអត់អញ្ចឹងត្រង់បញ្ហាហ្នឹងដែរមេធាវីនីមួយនីមួយធម្មតាយុទ្ធសាស្ត្រការពាររបស់មេធាវីគេមានយុទ្ធសាស្ត្រយុទ្ធវិធីរបស់គេបាទណាអញ្ចឹងយុទ្ធសាស្ត្រយុទ្ធវិធីរបស់គេមេធាវីការពារក្តីរឿងណាក៏ដោយរឿងណាស្រុកណាក៏ដោយស្រុកណាដែរបាទវាមានចំណុចមួយដែលជាឃ្លេរបស់គេចំណុចខ្លាំងចំណុចខ្សោយរបស់គេមានន័យថាគេពិនិត្យទៅលើអង្គច្បាប់និងអង្គហេតុបាទណាតើគេគិតថាការដាក់ខុសតាមបន្ទៃនេះជាការដាក់បន្ទុកដែរអត់ឧទាហរណ៍ការលើកឡើងនេះលោកមេធាវី
ខាងលោកកម្មសខាថាផ្ោះតាងដាក់នឹងដើម្បីដោះបន្ទុកបាទហាមេធាវីនេះថាដាក់បន្ទុកខ្ញុំថាបើដាក់បន្ទុកសម្រាប់ខ្ញុំវិញល្អបាទវាល្អព្រោះយើងកំពុងតែមានបន្ទុកស្រាប់បាទយ៉ាងណាមិញលោកខីតិចក៏ថាមានឯកសារដាក់បន្ទុកផ្ោះតាងកាឡាគូឡានបាទអូអូច្រើនណាស់កាឡាគូឡានយើងគិតទេមកស្លឹកមកស្លឹកមកស្លឹកមកករណីគាត់ទៅហៅសួរក្លាក់គូឡាមានដើមអាលទេតែដោះស្រាយច្រើនដល់បញ្ហាត្រង់ទាំងអស់នេះខ្ញុំឃើញសមរភូមិពេលនេះឆ្លោះបញ្ចាំងថាឲ្យតឡាការនឹងធានានៅទំនុកចិត្តពីប្រជាពលរដ្ឋឬក៏នៅតែដដែលនៅតែដដែលមានន័យថានៅអត់ទុកចិត្តបាទនៅអត់ជឿថារយុទ្ធធម៌បានបាទយើងចង់ឲ្យមានការប្រកួតប្រជែងអញ្ចឹងហើយកុំនិយាយថាអានេះជាការយល់ឃើញរបស់ខ្ញុំទេឆ្លើយតបទៅគំនិតរបស់លោកខីតាច់បន្តិចតាក់ទងថាការចង់លើកឡើងឲ្យមានការសបស្ាយជាសាធារណៈលោកគីតិចក៏លើកមេត្រា1នៅក្នុងរដ្ឋធម្មនុញ្ញគឺមេត្រាទី31ប្រជាពលរដ្ឋទាំងពីរភេទមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់បាទដល់ការសបស្ាយជាសាធារណៈយើងនិយាយពីមុនគឺចាចង់ឲ្យដឹងមតិក្នុងដំណើរការអង្គជំនុំជម្រះនឹងឲ្យបានដឹងបានលឺហើយជាវាមានការប្រច្រឡំនោះជាសាធារណៈបាទដល់គាត់ឆ្លើយថាចុះវាចម្លែកពិសេសអីតើរឿងកម្មសខាកម្មសខាក៏ជាមនុស្សម្នាក់ដូចគេអ្នកដតីទៀតក៏ជារឿងមនុស្សម្នាក់ដូចគេអ្នកណាថាវាមានចម្លែកប៉ុន្តែកាត់ទោសកម្មសខាមិនមែនកាត់ទោសទៅលើបុគ្គលកម្មសខាកាត់ទោសទៅលើស្ថាប័ននីតិបញ្ញត្តិបាទកាត់ទោសទៅលើស្ថាប័នជានីតិបុគ្គលណាមិនមែនជារូបវន្តបុគ្គលទេឃើញទេមានន័យថាជាតំណាងដោយស្ថាប័នតំណាងដោយគណៈបកទេហើយទោសនេះជាទោសក្បត់ជាតិបើទោះចោលប្លន់ចោលអីទៅគ្មានអីបាទហូបហើយបាទណាព្រោះទោះក្បត់ជាតិការពិតទោះក្បត់ជាតិចោលប្លន់ទោះលួចកាត់ទោះផ្សព្វផ្សាយជាសាធារណៈហើយនឹងសັບមិនផ្សព្វផ្សាយជាសាធារណៈវាមិនមានពាក់ព័ន្ធទៅនឹងសិទ្ធិស្មើគ្នាចំពោះមុខច្បាប់អីទេមានន័យថាវាជាសិទ្ធិទទួលស្គាល់ជាសាធារណៈឲ្យមានទំនុកចិត្តទៅវិញប៉ុន្តែយុទ្ធសាស្ត្ររបស់មេធាវីត្រូវដឹងថាអាចចំណុចណាដែលគេរកចំណុចណាដើម្បីដោះឲ្យសមបាទខ្ញុំនិយាយពីមុនអ្នកច្បាប់គេចេះហ៎ចេះហ៎លេះអូហោមេត្រាណាមួយមកអញ្ចឹងគេចែកគ្នាហ៎យើងយកអាក្រមព្រមតននេះយើងយកអាបទល្មើសនេះយកមកដាក់មកគេថាអញ្ចឹងហើយបានគេនិយាយថារឿងលោកកម្មសខាហ្នឹងនេះករណីដែលចោតហ្នឹងវាតាក់តងនៅនឹងរឿងចូលជាធរមាននៃច្បាប់នៃច្បាប់ដែលសន្តិភាពហ្នឹងគឺឆ្នាំ2010ចោតកម្មសខាពី93រហូតដល់ការចាប់ខ្លួនមានន័យថាដល់ឆ្នាំ2017ដល់គេថាលោកកឹមសុខាថាអានោះអត់ទាន់មានច្បាប់ណាដល់ខាងនោះគេនិយាយថាយោងនឹងតាមសម្បីរបស់លោកកឹមសុខាគាត់បានចាប់ធ្វើតាំងពីឆ្នាំ93ដល់ម្លេះចាប់ធ្វើពី93មែនប៉ុន្តែការនឹងច្បាប់នឹងដែលកើតឡើងខែ10មិនអនុវត្តព្រមឧទាហរណ៍កឹមសុខាមានកំហុសព្រោះឯងថាហើយព្រោះអីឲ្យកឹមសុខាចូលរួមបោះឆ្នោតជាប់ឈ្មោះជាតំណាងរាស្ត្រទៀតចុះអានឹងយើងចង់និយាយពីយុទ្ធសាស្ត្រសង្គមហើយយើងចង់និយាយយ៉ាងហ្នឹងឲ្យមានប្រព័ន្ធសព្វផ្សាយឆ្លើយបញ្ចាំងសម្រាប់ខ្ញុំវិញខ្ញុំស្វាគមន៍ទៅការចូលរួមនៃគណិតបើខ្ញុំយល់ឃើញខុសឲ្យវាឃើញខុសឲ្យមកអ្នកច្បាប់អ្នកអីមកលោកខីតិចក៏ដោយក៏ខ្ញុំស្វាគមន៍នេះក្នុងងារមកនិយាយអញ្ចឹងហ៎ព្រោះខ្ញុំឃើញខ្ញុំស្ដាប់គាត់ឃើញយុទ្ធសាស្ត្ររបស់គាត់មួយដែលជាចំណុចសន្ធប់ពីដំបូងមានន័យថាគាត់ដាក់ក៏ព្រឿនផ្លៅមួយធំហ្មងកំរ៉ុកកែតអឺគេហៅកំជ្រោចមួយដល់ធ្ងន់បាទគាត់ថាផោះតាងដាក់បន្ទុកកាឡាគូឡានគាត់ចង់បំបាក់ហ្មងគាត់ចំណុចនឹងមួយគាត់ដាក់កាប់លើងធំបំបាក់ហ្មងតែសម្រាប់ខ្ញុំខ្ញុំថាអូគាត់ជាយុទ្ធសាស្ត្រមួយហើយដល់ចូលយុទ្ធសាស្ត្រមួយទៀតគាត់និយាយពីរដងបងខ្ញុំនិយាយថ្ងៃនេះ
គេសួរពីរឿងកោះតៃវ៉ាន់អ្នកកសែតសួរគាត់ថាបើអ្នកឯងយល់ថាតៃវ៉ាន់ជារដ្ឋមួយរបស់ចិនដីគោកដែរមិនអ្នកឯងនិយាយតៃវ៉ាន់ដែរបាទហើអ្នកឯងមិនចង់ចោទខ្ញុំហ៎គាត់ថាអញ្ចឹងឧទាហរណ៍ថាឥឡូវគាត់និយាយរឿងមួយទៀតខាងភាគីកម្មសខាថាអាឃ្លីបវីដេអូកាត់ខ្លីៗហ្នឹងជាវីដេអូខ្លាំងខ្លាយដើម្បីចោទដាក់បន្ទុកថាកម្មសខាបត់ជាតិហ្នឹងគាត់ពិតថាហ្នឹងចាឥឡូវថ្ងៃនេះកាលពីលើកមុនមេធាវីលោកកម្មសខាថាសូមដាក់ឃ្លីបដើមជាង1ម៉ោងបាទអញ្ចឹងតើឥឡូវថ្ងៃនេះមិនត្រឹមតែដាក់ឃ្លីបដើមទេយកអាឃ្លីបកាត់ខ្លីៗដែលបើគាត់ធ្វើហ្នឹងបាទយកមកដាក់ត្រង់ណាគាត់ថាផោះតាងមួយចំនួនមានតាំងសរសេរជាលាយលាក់អក្សរទៀតយកមកដាក់ហ្នឹងហាក់បីដូចជាដាក់បន្ទុកនេះចំណុចដែលខ្ញុំគាត់សង្កល់ថាគេចង់បញ្ជាក់ប្រាប់ថាម៉េចឃ្លីបដែលអ្នកឯងកាត់វាអញ្ចឹងហើយវាចំចំអញ្ចឹងខ្ញុំក៏មានអាឃ្លីបហ្នឹងដែរហើយឲ្យឆ្លោះបញ្ចាំងមើលទៅអញ្ចឹងអានេះជាលក្ខណៈបច្ចេកទេសដូចអ្នកកាត់តគេដឹងហើយផងចំណុចទាំងអស់នេះការលើកឡើងរបស់ខ្ញុំហ្នឹងខ្ញុំចង់ឲ្យសមរភូមិយុទ្ធធម៌ផ្នែកតុលាការផ្លូវច្បាប់ហ្នឹងការប្រកួតប្រជែងខុសគឺខុសត្រូវគឺត្រូវសគឺសខ្មៅគឺខ្មៅយើងឃើញអញ្ចឹងសบายយើងសុកចិត្តខុសត្រូវគ្នាទៅលើផ្លូវច្បាប់អញ្ចឹងមកកុំចេះចោទតបកាន់គ្នាដោយអយុត្តិធម៌ហើយគ្មានការទទួលខុសត្រូវអាជាប់គុកក៏ជាប់គុកអាងាប់ក៏ងាប់